សូមគោរពនិងជម្រាបសួរអស់លោកស្រីនិងកញ្ញានឹងប្រិមត្តទាំងអស់ជាទីមេត្រីនៅក្នុងខណៈពេលនេះនឹងខ្ញុំមានអត្ថបទនេះព័រមិញមើលជម្រាបជូនមានចំណងជើងថាគណៈប្អូនប្រុសសុនស្រីពេជ្រធ្លាក់ខ្លួនជីខ្លាំងគ្មានប្រាក់ព្យាបាលតារាប៉ុន្មានដងនេះមិនមើលនឹងផ្នែកទេបានឧបត្ថម្ភថវិកាចំនួនចាចង់ដឹងថាតើតារាទាំងប៉ុន្មានដងនេះបានឧបត្ថម្ភថវិកាក្នុងម្នាក់ៗចំនួនប៉ុន្មានសូមប្រិមត្តតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នា យ៉ាងណាមិញអ្នកញាងសុនស្រីពេជ្របានបង្ហោះសា1ដោយសុំជំនួយពីសភាប្រជាជនដើម្បីជួយទៅកាន់ប្អូនប្រុសនាងខណៈពេលដែលប្អូនប្រុសនាងបញ្ជូនទៅកាន់មន្ទីរពេទ្យក៏មិនបានប្រាប់ពីស្ថានភាពជំងឺប្អូនប្រុសនាងឡើយមូលហេតុថាអាយុបានត្រូវបញ្ជូនទៅកាន់មន្ទីរពេទ្យដោយជំងឺប្អូនប្រុសនាងពិតជាត្រូវការចាជំនួយពីសភាប្រជាជនជាប្រភេទគឺឈាមផងដែរ ទូយ៉ាងស្របពេលដែរឃើញសាររបស់សុនស្រីពេជ្របងហោះហើយក៏មានសិល្បករជនក៏ដូចជាសិល្បៈកោសិល្បៈការណីជាច្រើនឌួងបានយកថាបិការផ្ទាល់ខ្លួនទៅអបអរជួយទៅកាន់ប្អូនប្រុសតារារូបនេះដែលនេះក៏ជាសកម្មភាពដ៏ល្អល្អស្របពេលដែលអ្នករួមអាជីពតែមួយជួបនៅបញ្ហាក៏មានមិត្តសិល្បៈជួយសម្រាលទុកលំបាកផងដែរចាទី1គឺតារាចម្រៀងលោកព្រាបសវណ្ដ៍ ចាសលោកព្រាបសវັດបានឧបត្ថម្ភ1លានរៀលចាសទី2គឺកញ្ញាហេងកៅនីតាបានជួយថ្វាយកា100ដុល្លារចាសទី3គឺដាណាចំរៀងអ្នកនាងសកូនឌីសានិងស្វាមីបានឧបត្ថម្ភចំនួន200ដុល្លារទី4អ្នកនាងទៀងមុំសុធាវីនិងស្វាមីព្រមទាំងអ្នកម្ដាយបានជួយឧបត្ថម្ភ200ដុល្លារនិងទី5លោកហេងលងនិងអ្នកនាងចនច័ន្ទលក្ខណាបានជួយឧបត្ថម្ភថ្វាយកាចំនួន1លានរៀលចាស ចា៎ឲ្យតាកតងនឹងព័តមីននេះក៏សូមបញ្ចប់ទៅត្រឹមនឹងចាត់សូមអរគុណសូមគោរពលា